ៃឈើនេះធំធេងណាស់តែពេលខ្លះខ្ញុំមានអារម្មណ៍ឯកាណាស់ ខ្ញុំពិតជាចង់មានមិត្តម្នាក់ណាស់គ្រប់គ្នាហាក់ដូចជាមិនចូលចិត្តខ្ញុំទេ ហេតុអ្វីបានជាគ្រប់គ្នាខ្លាចខ្ញុំយ៉ាងនេះខ្ញុំមិនដែលធ្វើបាបអ្នកណាទេ ហឹមគ្មានអ្នកណាចង់លេងជាមួយខ្ញុំសោះតើហេតុអ្វីទៅ ហេ មិនក៏ឯងអង្គុយនៅម្នាក់ឯងយ៉ាងនេះ ខ្ញុំខ្ញុំគ្មានមិត្តលេងជាមួយទេអូអូឯងចង់លេងជាមួយខ្ញុំទេពិតមែនឬឯងមិនខ្លាចខ្ញុំទេ ហេតុអ្វីត្រូវខ្លាចឯងមើលទៅដូចជាល្អណាស់តើ តោះយើងទៅដើរលេងព្រៃជាមួយគ្នា តោះយើងទៅ ឯងមើលនោះផ្លែឈើនេះមើលទៅឆ្ងាញ់ណាស់ ឯងចូលចិត្តផ្លែឈើនេះមែនទេ ខ្ញុំអរគុណឯងណាស់ឈីកូដែលមិនខ្លាចខ្ញុំ មិត្តភក្តិល្អមិនត្រូវខ្លាចគ្នាទេត្រូវចេះស្រឡាញ់គ្នាឯងឃើញទេលោកបូគ្រប់គ្នាគ្រាន់តែត្រូវការពេលបន្តិចដើម្បីស្គាល់ឯងខ្ញុំសង្ឃឹមថាពួកវានឹងយល់ថាខ្ញុំមិនមែនជាសត្វអាក្រក់ទេ ឯងលឿនណាស់ឈីកូឯងក៏មិនធម្មតាដែរមើលនោះពួកវាចូលរួមលេងជាមួយយើងហើយ ខ្ញុំប្រាប់ឯងហើយថាត្រូវតែបែបនេះ ខ្ញុំមានមិត្តភក្តិហើយខ្ញុំមិនឯកាទៀតទេ យើងតែងតែនៅទីនេះសម្រាប់កំដរឯង